ទាំងអស់អីឆ្ងាញ់ដូច សុំសេសុំសេសុំសេ អូអាតួឯងវល់ដល់ងាប់ទៀតមិនស៊ីទេឲ្យអញស៊ីទៅល្អជាង សិតសក់ស្បើមសក់គ្មានមិនសរសៃទេ បងនៅចិត្តខាងហ្នឹងបងឃើញអូនឯងឆ្លោះគ្នារាល់ថ្ងៃបងធុញណាស់ណាល្មមឈប់ឆ្លោះគ្នាដែរ មកពីបងឯងពោះម៉ាយមេម៉ាយបងឯងអត់មានប្តីបងឯងដឹងទេ នេះមីងបានតរេនមកពីណា ប្រពន្ធមួយឯងលក់អញមីងតា ថាម៉េច លក់អញ20000 អូយទិញ48000លោកអើយលក់20000អីបា ទុកបីជាយកទុរេនមកវិញឲ្យលុយគាត់ឲ្យក៏ដែរខ្ញុំនៅតែមិនហៅទុរេននេះជាដាច់ខាត នេះដល់ថ្នាក់ទិញបរិយឲ្យមនុស្សស្រីកាចាស់ចឹងមែនទិញបរិយឲ្យស្រីកាចាស់ហ្នឹងមែន អឺ ប្រពន្ធសម្លាញ់អឺថ្ងៃនេះមានអារម្មណ៍ថាញាក់ភ្នែកឆ្វេងភ្នែកស្ដាំអត់ អូនញាក់ដែរតែមិនដឹងថាមានលៀបអីទេ អឺបងគិតថាថ្ងៃនេះអណ្ដាតរបស់អូនគឺមានលៀបធំខ្លាំងណាស់អូនដឹងអត់ផ្លែឈើមួយប្រភេទហ្នឹងណាដាំវាក៏ពិបាកចិញ្ចុំវាពិបាកជាងកូនខ្ចីទៅទៀតណា ស្អីទេ អូនគាត់តែចង់ដឹងថាវាជាស្ដេចផ្លែឈើដែលគេហៅថាកម្រមានអ្នកបានហូបណាស់ដែលមនុស្សស្រីជាច្រើនប្រាថ្នាចង់ហូបតែអ្នកខ្លះតាំងពីកើតរហូតដល់ស្លាប់គ្មានឱកាសហូបផង ប៉ិតមែនទេស្អីទេបង អានោះគឺផ្ដាំតែអក្សរថ ថផ្លែប៉េះហ៎ អឺមិនមែនផ្លែប៉េះទេថតែនតែនតែនបងប្រាប់អូនណា កាមុនណាកាមុនណា1គីឡូ5 6ម៉ឺនតែឥឡូវនេះ វាធ្លាក់ថ្លៃហើយណាអូនណា អូនមិនញ៉ាំទេ ហឹម ពេលដែលទុរេននៅថ្លៃមិនក៏បងមិនទិញឲ្យអូនញ៉ាំតោះដល់ពេលទុរេនចុះថោកតើបងទិញឲ្យអូនច្រាស់អញ្ចឹងហ៎អូនមិនច្រាស់ទេ អើយអាគេទិញឲ្យនឹងស៊ីទៅងាកងក់អាម៉េះ ដោយសារតែបងគឺជាមនុស្សប្រុសដែលចាយវាយមានខ្ទង់ត្រឹមត្រូវបងមើលស្ថានភាពការពេលដែលកំពុងឡើងថ្លៃខ្លាំងបងមិនយកចំលុយបង20 30រៀលទៅទិញទេ លោកអើយអាប្តីគេទិញឲ្យហ្នឹងគេស្រឡាញ់ឲ្យបានគេទិញឲ្យហ្នឹងគេមិនមែនចេះតែចាយលុយទេ ដល់វាវាធ្លាក់នៅសល់ត្រឹម15000 1គីឡូបានបងទិញឲ្យអូនញ៉ាំឃើញទេវាឆ្ងាញ់ដូចគ្នា មិនឆ្ងាញ់ទេវាអត់អារម្មណ៍ អូយ ពេលដែលថ្មីថ្មីព្រាមព្រាមឡើងថ្លៃទៅវាឆ្ងាញ់ ញ៉ាំទៅ អូយលោកអើយលោកបើប្តីទិញឲ្យស៊ីឲ្យស៊ីទៅបើថាមិនស៊ីឲ្យអញស៊ីបងងេះងក់មែនមិនមើលប្រានទេឯង អូនឃើញនេះអូនឃើញអត់អូនអ្នកខ្លះក៏គ្មានឱកាសបានហូបផងញ៉ាំទៅទាំងអស់អីឆ្ងាញ់ដូច សុំសេសុំសេសុំសេ អូអាតួឯងវល់ដល់ងាប់ទៀតមិនស៊ីទេឲ្យអញស៊ីទៅល្អជាង អូនចម្លាញ់ជើងស្រីទុកហ្នឹងឯណាអូនញ៉ាំញ៉ាំរឿងរបស់អូនតែនេះជាទឹកចិត្តរបស់បងមកទៅធ្វើការវិញហើយ ស៊ីទៅម្នាងអាស៊ីទៅ ខ្ញុំគ្មានអារម្មណ៍ទេមីង ហាត់មើលមានអារម្មណ៍មកហាត់อ่ะអូអត់ស៊ីខ្លាចគេលួចយ៉ាចូលទៅក្នុងដែរអូយអញស្មានទៅទុកហ្នឹងអញស៊ីទៅខ្ចីត្មងអើយឃើញអញសោចមិញខ្ញុំថាអញសប្បាយចិត្តណាអញស្កិញណាស់រាល់ថ្ងៃនេះអញនៅចិត្តបន្ទប់ហ្នឹងអញធុញមហាសែនធុញបើអញមានកន្លែងណានៅអញឈប់នៅហ្នឹងហើយយាមមហាសែនជ្រិញអានេះចាស់ចាស់ហើយធ្វើញាក់ញក់ញាក់ញក់ញាក់ញក់ថ្លង់ដល់អញ សិតសក់ស្បើមសក់គ្មានមិនសរសៃទេបើសិតសិតចេះ អត់សរសៃកន្លះសរសៃក្បាលខ្ញុំតាមិនក្បាលយីប៉ែឯងណា ហើយមើលមើលមានសក់សិតដែរអត់ទេហ៎ក៏ចេញមកខតំណង អូយ ណែឯងណារងឯងឯងឯងទៅធ្វើអីហ៎ធ្វើអីនិយាយមើលឯងទៅធ្វើការធ្វើអីហ្នឹង ធ្វើអីគេរត់ម៉ូតូដប់ហ៎ រត់ម៉ូតូដប់មែនអូរត់ម៉ូតូដប់តែក៏អត់បាញ់ឡើងឡើងដូចមួយចឹងហ៎ហ៎ អូដប់គេឲ្យស្អុយញើសហ៎ ឯងអត់មានទេពីដើមមកឯងមិនមែនបាញ់ចឹងទេឯងមានស្រីគេប្រាប់ខ្ញុំថាឯងឯងឯងដប់គេប្រហែលនេះឯងខ្ញុំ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 អត់នេះណាកុំឲ្យខ្ញុំចាប់ឲ្យបានឲ្យសពអើយ អត់មានកោតក្រែងចិត្ត អញឆ្ងល់ដែរមើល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 អញឆ្ងល់ឯងម៉ូតូពាក្យថាម៉ូតូដប់គឺដប់ហើយបើដប់ប៉ះស្រីហ៎ឲ្យធ្វើម៉េច អានេះជីផ្សេងអាស្រីវាផ្សំមនុស្សធម្មតាជាអោបទីកែដែរមែន ងាប់ឲ្យគ្នាខ្លាចធ្លាក់ ម៉ែអើយ កុំឲ្យខ្ញុំចាប់ឲ្យតាន់ណា មីអូនអើយ អេ ម៉ូតូដប់គេដប់ចឹងហើយវាមានស្រីមានប្រុសចឹងហើយមីអូន អត់ទេបងបើស្រីគ្រប់គ្នាគេជីធម្មតាឯងតែនេះគេអោបចកេះគេឃើញគេប្រាប់ខ្ញុំហ៎បងហ៎ តែនេះបងនៅចិត្តខាងហ្នឹងបងឃើញអូនឯងឆ្លោះគ្នារាល់ថ្ងៃបងធុញណាស់ណាល្មមឈប់ឆ្លោះគ្នាដែរខ្ញុំ មកពីបងឯងពោះម៉ាយមេម៉ាយបងឯងអត់មានប្តីបងឯងដឹងទេបើមានប្តីដូចខ្ញុំហ៎វាក្រំចិត្ត ថាខាងនេះ ខ្ញុំប្រាប់ពីមុនបងឯងដឹងទេឲ្យរត់ឡានមានមីស្រីនឹងនៅលើឡានជាមួយដល់អត់ឲ្យរត់ឡានទេ នេះឲ្យរត់កង់3មានវិស័យនៅលើកង់3ជាមួយទៀតបដូរមករត់ម៉ូតូទៅម្ល៉េះទៀតទៀត លោករកស៊ីអីគេលោក គាត់ ឲ្យខ្ញុំធ្វើម៉េច ហ្នឹងហើយគាត់ចំណាស់ហ្នឹងហើយគាត់ខំប្រឹងរកដើម្បីអូនឯងហ្នឹង តិចតម៉ូតូហ្នឹងទៀតទុកអញឲ្យនៅផ្ទះអញទៅរកស៊ីចាំម្ដង ទៅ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  ប្រាប់ឲ្យហើយកុំឲ្យគេមកប្រាប់ជាលើកទី2ទី3ទៀតណា បានហើយធុញណាស់ណាមែនណាលឺតែមាត់ចឹងអាសូរអ្នកចិត្តខាងអើយ អញឲ្យអញនេះ មីង អីអាណាថៃហ្នឹងហ៎ហ៎ថៃថៃអូយអញលួសព្រលឹងអស់ហើយលបល់យើថៃ តែខ្ញុំថាមិនស៊ីគឺមិនស៊ីហើយនេះប្តីខ្ញុំទិញមក40000ខ្ញុំលក់ឲ្យមីងតែ20000ទេមីងខ្ញុំស្អប់ប្តីខ្ញុំខ្លាំងណាស់ហាបើសិនជាមីងមិនទិញទេខ្ញុំបោះទៅនេះចោលហើយ ណាមីអូនណាអាណិតប្តីគ្នាខំតែធ្វើការរលួយបានតិចតួចទិញមកឲ្យយើងហូបហូបទៅដើម្បីឲ្យកម្លាំងចិត្តប្តីណាកុំធ្វើអញ្ចឹងយកទៅបោះចោលបើអីគេខំទិញមកឲ្យហូបហើយហ្នឹង តែខ្ញុំខឹងចិត្តប្តីខ្ញុំពេក ហើយអត់ហូបមែនអី ខ្ញុំមិនស៊ីក៏មិនស៊ីហើយ ក្មួយឯងលក់មែនតិចប្តីមកខឹងណា មិនអីទេមីង អើអីចឹងចឹងមានជួយយកចឹង ខ្ញុំលក់ឲ្យមីងតែ20000ទេណា ចាំតិចយកលុយឲ្យ អេយាយប៉ែកហ្នឹងណាពិតជាល្បិចច្រើនមែនដំបងឡើយថាមិនហូបតារៀនទេធ្វើឯងអាណាចិត្តខឹងចិត្តក្តៅតារៀនចូលថោកហើយមិនព្រមហូបឯណាដល់ពេលគ្រាន់តែប្តីទៅធ្វើការឥឡូវនេះពូនពុះតារៀនហូបម្នាក់ឯងឡើងឈ្ងុយពេញបន្ទប់អេហើយយកសបកតលាក់នៅឯណាអី អើយក៏ទៅទៅ ហើយមិនបានជាតារៀនទៅនៅផ្ទះយីតយវិញ ទៅរៀនខ្មែរឆ្ងាញ់របស់គេហើយឈ្ងុយអាពេញផ្ទះហ្មងផ្ទះ មីង ហងមួយ នេះមីងបានតារៀនមកពីណា ទៅរៀនហ្នឹងអឺប្រពន្ធមួយឯងលក់ឯងមីងតា ថាម៉េចអ៊ីវ៉ាប្រពន្ធរបស់ខ្ញុំយកតារៀនដែលជាទឹកចិត្តរបស់ខ្ញុំទិញឲ្យនាងលក់ឲ្យអ្នកមីងអី អាគ្នាថាអត់ហូបទេ អូយខ្ញុំឈឺចាប់ណាស់អ្នកមីងដឹងអត់ខ្ញុំធ្វើការរយៈពេលជាងមួយអាទិត្យទើបសន្សំលុយបាន48000រៀលដើម្បីទៅទិញតារៀន2គីឡូយកឲ្យនាងហូបព្រោះជាក្តីប្រាថ្នារបស់មនុស្សស្រីគ្រប់រូបខ្ញុំលះបង់កាយចិត្តតែលទ្ធផលចុងក្រោយ អត់មិនទេ នាងយកញើសឈាមរបស់ខ្ញុំមកបំផ្លាញមកលក់ឲ្យមីងឲ្យលក់ឲ្យម៉ាន លក់លក់អញ20000 អូយទិញ48000លោកអើយលក់20000អ៊ីវ៉ាចេញព្រាមមក មិនហើយអើយ មិនក៏អូនធ្វើអញ្ចឹងអ៊ីវ៉ាមិនបានជាអូនយកទឹកចិត្តរបស់បង មកបំផ្លាញត្រឹមតែលុយ20000 នេះមកពីបងមិនយល់ចិត្តខ្ញុំសុំមកបងហើយ មិនយល់ចិត្តយ៉ាងម៉េច ខ្ញុំចង់ស៊ីសេរីតាំងពីដំបូងបងមិនទេខ្ញុំស៊ីទេ អូនដឹងអត់ពេលនោះប្តីគ្មានលទ្ធភាពប្តីក្ររហាមអូនដឹងអត់មួយថ្ងៃមួយថ្ងៃនេះបងធ្វើការឲ្យគេទម្រាំបានតែ4 5000សន្សំលុយទិញតរេនបាន2គីឡូឲ្យអូនសង្ឃឹមថាប្រពន្ធញ៉ាំឆ្ងាញ់មាត់ឲ្យពបង អេអាអូនណាកុំឆ្លោះគ្នាឥឡូវយកទៅវិញទៅទៅទៅឲ្យលុយឲ្យតែលុយអញមកបានហើយ មីងនិយាយដូចជាធូរខ្លាំងណាស់មីងពូតរេរបស់ខ្ញុំហូបអស់30%ហើយមីងប្រគល់ឲ្យខ្ញុំវិញ អូយ30%អញទៅហូបអស់មួយខ្លែបតើ អើយ យកទៅវិញទៅឲ្យតែលុយអញ20000មកវិញមក ឲ្យតែ15000បានហើយ អត់ទេ20000អត់ទេគេលក់អញ20000 យកកបាត់មីងទៅវិញទៅ លោកឲ្យលោកអត់អញ្ចឹងសោះលោក អ៊ីបាបើមិនចង់ឲ្យបងខឹងទេអូនត្រូវញ៉ាំតរេនេះឲ្យអស់ក្នុងរយៈពេល15នាទី អត់ទេបងស្ដាប់ខ្ញុំឲ្យច្បាស់ណាទោះបីជាយកទុរេនមកវិញឲ្យលោកគាត់ហើយក៏ដែរខ្ញុំនៅតែមិនហូបទុរេននេះជាដាច់ខាតបងត្រូវតែយកទុរេននេះបោះចោលណាកុំយកចូលផ្ទះឲ្យសោះ មិនក៏អូនចិត្តខ្លាំងម្លេះអ៊ីវ៉ាអូនចង់យើងលែងគ្នាដោយសារតែរឿងប៉ុណ្ណឹងអី បោះចោល អ៊ីវ៉ា អឺ អ៊ីវ៉ាបើកទ្វារ អឺ បងរត់ម៉ូតូមែនតនេះអត់ហ្នឹង តនេះតាអូនតាណា ចឹងបងឯងជួយជូនខ្ញុំទៅបរិយទីក្រុងរណបសេរីមង្គលតិចមើល មានអីបានតាហុចអីទៅទៅអី អូខ្ញុំត្រូវមើលផ្ទះបន្តិចហ្នឹងណា យ៉ាជួលបន្ទប់ផ្ទះជួលបន្ទប់អីនៅសោះស្រាប់ឥឡូវទៅទិញបរិយទេ បងអើយខ្ញុំសែនសំខ្លះទៅកូននោះធ្វើការបានលុយសែនសំខ្លះទៅយើងបងរំលោះគេខ្លះទៅណា សរសើរមានអីចឹងល្អហើយ ខ្ញុំរត់ទៅមើលអញ្ចឹងបងឯងជូនខ្ញុំទៅបន្តិច ហ្នឹងហើយវាណាមួយវាស្រួលមិនខ្លងផង ចាចាហ្នឹងហើយបង មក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 នេះនេះមួករខ្ញុំអីទេខ្ញុំមានមួកណែ ជំរាបសួរលោកពូអ្នកមីង ចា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 អរគុណ នៅអ្នកមីងអ្នកមីងមកដល់ផ្ទះមានអារម្មណ៍មិនដែរផ្ទះយើងស្អាតទេ អូចាស្អាតតាពេញចិត្តតិចស្លឹកហ្មង បាទខ្ញុំមើលទៅខ្ញុំចង់មានសំណាងដូចលោកពូអ្នកមីងដល់ហើយ សំណាងមិនក្មួយ ព្រោះអីខ្ញុំចាស់ទៅខ្ញុំចង់បានការស្រឡាញ់គ្នាដល់ចាស់កងខ្នងអញ្ចឹងណា ចង់ចង់និយាយចង់ចង់និយាយមិនម្ដងទៀត ចង់និយាយថាគូលោកពូអ្នកមីងគឺសមគ្នាខ្លាំងណាស់ អេមែនទេអ្នកចិត្តខាងទេ អ្នកចិត្តខាងណា ខ្ញុំឲ្យគាត់ជូនមកមកទេចា ខ្ញុំរត់ម៉ូតូដប់ ហ្នឹងហើយ ជូនមកនេះ ចា ចឹង បាទ អញ្ចឹងខ្ញុំសូមណែនាំលោកពូហើយនិងអ្នកមីងមើលអំពីផ្ទះគំរូជាក់ស្ដែងរបស់យើងណាលោកពូអ្នកមីងបាទអញ្ចឹងខ្ញុំសូមប្រាប់ទៅលោកពូអ្នកមីងថាផ្ទះគំរូរបស់យើងទាំងអស់នេះគឺយើងបានរៀបចំរួចរាល់ហើយដើម្បីទុកជាគំនិតក្នុងការយើងធ្វើផ្ទះរបៀបណាឲ្យបានស្អាត ចា បាទអញ្ចឹងខ្ញុំផ្ដល់កំណត់ជូនលោកពូថាពេលផ្ទះរបស់យើងជាងទិញហើយគឺយើងអាចរៀបចំជាលក្ខណៈទូចក្រានលើក្រោមដូចលោកពូអ្នកមីងបានឃើញជាក់ស្ដែងអញ្ចឹងណា ចា ហើយគឺផ្ទះរបស់យើងគឺយើងរៀបចំមកដែលរបៀបថាយើងទុក space នៅខាងក្រោយចំនួន2ម៉ែត្រជូនលោកពូអ្នកមីងបាទអាចឲ្យលោកពូធ្វើជាសួនច្បារសម្រាប់ខាងអង្គុយលេងឬមួយក៏លោកពូអាចធ្វើជាចក្រានបាយតមកខាងក្រោយទៀតក៏បានដែរលោកពូអាចអញ្ជើញមកមើលផ្ទាល់បានបាទគឺយើងធ្វើនេះយើងគិតគូរដល់អតិថិជនរបស់យើងមែនតើគឺយើងទុក space សម្រាប់ឲ្យគាត់ធ្វើអីថែមខ្លួនឯងអញ្ចឹងណាលោកពូ ចា បាទអញ្ចឹងខ្ញុំសូមជូនលោកពូអ្នកមីងអញ្ជើញមើលនៅខាងលើរបស់យើង ចា មួយទៀតបាទ ចាចា នេះគឺនៅខាងក្រោមយើងបានមើលតាមជាក់ស្ដែងលោក ចា ពូអ្នកមីងអាចឃើញបានពីការរៀបចំក្នុងបន្ទប់ទឹករបស់យើងហើយចក្រានបាយរបស់យើងបន្ទប់ទទួលភ្ញៀវរបស់យើង ចា អញ្ចឹងខ្ញុំសូមណែនាំលោកពូអ្នកមីង ចា អញ្ជើញខាងលើ ចេញមុនខ្ញុំ បាទ ចា បាទហើយអ្នកមីងនេះនៅជាន់ខាងលើរបស់យើងដូចអ្នកមីង ចា បានឃើញជាក់ស្ដែងអញ្ចឹងគឺ ចា យើងរៀបចំជាលក្ខណៈថាបន្ទប់មេគ្រួសារមួយហើយអ្នកមីងអាចថែមជាក្រែនៅខាងក្រៅដើម្បីឲ្យកូនៗរបស់យើងគេងបានហើយយើងមានជាតុរៀនអាហ្នឹងគឺជាការ decor របស់យើងដើម្បីផ្ដល់ជា idea ជូនអ្នកមីងថាពេលទិញផ្ទះយើងទៅយើងធ្វើមកឲ្យបានស្អាតអញ្ចឹងណា មានអីស្អាតតាក្មួយហ្នឹងហើយ បាទគឺយើងរៀបចំមកគឺបានស្អាតមែនទែនសម្រាប់គ្រួសារយើងលក្ខណៈថានេះគឺសមរម្យតែម្ដងសំបីតែតម្លៃហើយយើងទីតាំងរបស់យើងក្បែរពលានថ្មី ចាអញ្ចឹង បាទ ខ្ញុំសូមចូលមើលខាងក្នុងទៀត បាទ ណា បាទអ្នកមីងអញ្ជើញបាទហើយនេះអ្នកមីងអាចឃើញជាក់ស្ដែងពីបន្ទប់មេគ្រួសាររបស់យើងគឺយើងដាក់ពូកដាក់អីបានមកស្រឡាញ់អ្នកមីងអាចរៀបចំជាការដេកដាក់ទូទួតុសម្អាងអីអញ្ចឹងគឺបានគឺសមរម្យមែនទែនសម្រាប់ផ្ទះរបស់យើងណាអ្នកមីង ចា បាទលក្ខណៈថាយើងមានទឹកប្រាក់សមរម្យចូលរួមមុនបន្តិចបន្តួចក៏យើងអាចធ្វើជាម្ចាស់ផ្ទះអាចចូលរស់នៅបានដែរ ចា បាទ ចាចាចា អញ្ចឹងមិញបានខ្ញុំជូនលោកពូអ្នកមីងមើលនៅក្នុងផ្ទះគំរូរបស់យើងហើយអស់ហើយឥឡូវហ្នឹងខ្ញុំសូមណែនាំអំពី promotion របស់យើងដែលយើងកំពុងតែផ្ទុះឥឡូវនៅហ្នឹងណាអ្នកមីង ចាក្មួយ បាទឥឡូវអ្នកមីងមានលុយចូលរួមមុនត្រឹមតែ1000ក៏អាចធ្វើជាម្ចាស់ផ្ទះចូលរស់នៅក្នុងបរិយារបស់យើងផ្ទាល់បានហើយ ចា បាទហើយការបង់ប្រចាំខែគឺទាបឯងត្រឹមតែ188ដុល្លារឡើងទៅណាមីង អូល្មមដែរតា ហើយមិនត្រឹមតែប៉ុណ្ណោះយើងមានជាការ free ការប្រាក់រយៈពេលយូរជូនអ្នកមីងទៀតបាទហើយអញ្ចឹងបើសិនជាលោកពូអ្នកមីងចង់ចំណេញជាងហ្នឹងណា ចា គឺយើងមានជាលក្ខខណ្ឌគោលការណ៍ក្នុងការបង់ផ្ដាច់បាទ បងផ្ដាច់យើងបានចំណេញ បាទ ចំណេញ ចំណេញច្រើន របៀបម៉េចក្មួយ យើងគឺយើងមានការបញ្ចុះតម្លៃជូនលើតម្លៃដើមរហូតដល់10000ដុល្លារ អូ បាទនៅសល់ត្រឹមតែ23600លោក អូ ពូ អញ្ចឹងមានន័យថាតម្លៃផ្ទះហ្នឹង30000ជាងបញ្ចុះ10000ដុល្លារនៅសល់តែ20000ជាង បាទ20000ជាងឯណា អូ មីង អញ្ចឹង ហើយមិនតែប៉ុណ្ណោះគឺក្មួយនៅថែមឧបករណ៍ប្រើប្រាស់ក្នុងផ្ទះជូនទៀតបាទលោកពូអាចជ្រើសរើស option បានប៉ុន្តែ option ដែលគេពេញនិយមគឺមាន2ទី1 ចេះកាត់ប្រសាសន៍មួយទីកូនចង់បានដូចចឹង ចង់បានដូចអញ្ចឹងហ្មង ចា លោកពូ ហ្នឹងហើយបានដូចចឹង និយាយទៅគឺលោកពូអាចយើងទិញហើយយើងអាចធ្វើបន្ថែមបានដេកអញ្ចឹងណាលោកពូលោកពូអាចយកជាងមកពីខាងក្រៅខ្លួនឯងដេកឲ្យក៏បានដែរប៉ុន្តែសម្រាប់ option របស់យើងយើងថែមឧបករណ៍ប្រើប្រាស់ក្នុងផ្ទះបាទដូចជា option ទី1ម៉ាស៊ីនត្រជាក់ ចា ហើយជាមួយនឹងទូទឹកកកជូនអ្នកមីងបាទ ពិសេស បាទ គេថែមសិនហ្នឹងហើយល្អយើងបាច់ទៅទិញសិនជាដាក់ទៀតឯង ហើយបើពិបាកដើរទៅផ្សារអីមានការថែមម៉ូតូអាគុយមួយគ្រឿងទៀត ណា បានមកតអគុយទៀតណា និយាយទៅ option ទាំងពីរហ្នឹងលោកពូអ្នកមីងជ្រើសរើសមួយណាក៏បានដែរ ចា បាទយើង ចាំពេញចិត្តហើយប៉ុន្តែខ្ញុំទៅផ្ទះពិភាក្សាជាមួយកូនខ្ញុំសិនណា បាទ ចាហ្នឹងហើយហ្នឹងហើយ បងយកប៉ុណ្ណឹងឯងអូនហ្នឹងហើយអរគុណច្រើនទៅអញអាអាអាគេគេចាក់កយថប់ថប់លៀម តែថៃ គេគេថានិយាយនិយាយម៉ែអត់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 ខុសទេណាអើយ មកថៃអា អើយ សុំសុំសុំទោសសុំទោសសុំ អូនេះបើកាចាស់កយឯងទៅរកអ្នកផ្សេងខ្ញុំមិនថាទេនេះស្អីបន្ទប់ជាប់គ្នាឯងនៅធ្វើចឹងទៅ រួចហាមិនមិនមីងតយឯងអ្មិនហ្នឹងហាគេដឹងថាប្តីខ្ញុំដែរហ៎ខ្វះបងមែន ចប់ហើយ និយាយស្រួលបួ អូចាប់បានតនឹងភ្នែកចឹងហើយចាំបកាយទៀតមែនអ្នកចង់អ្នកភូមិមើលហ៎មនុស្សស្រីយកប្តីគេ យេ មិនតាមមកអត់ទេ ខែយើងម៉ូតូដប់អី ម៉ូតូដប់មិនជាអត់ចកាគ្នាអូយល់ទេធ្វើម៉ូតូដប់ មិន ហ៎ ចង់មកអុបក្បាលអញហ្នឹងអី ហ៎យល់ទេម៉ូតូដប់មែននេះអញឃើញតមភ្នែកចឹង អាយមីអូនណាកុំនិយាយអញ្ចឹងខ្ញុំតោងស្មាគាត់ខ្ញុំខ្លាចធ្លាក់ គ្មានទេ ទេស្រួលបួបន្តិច ហា ខ្ញុំឃើញគាត់អាណិតគាត់ជិះម៉ូតូឲ្យលុយគាត់ អើ ឲ្យគាត់ជូនទៅមើលបរិយណោះ អូនេះដល់ថ្នាក់ទិញបរិយឲ្យមនុស្សស្រីកាចាស់ចឹងមែន តែបរិយឲ្យស្រីកាចាស់ហ្នឹងមែនហ៎អញស្អប់ណាស់នេះហាចរិតមនុស្សប្រុសស៊ីមន់ក្បែរទេ អូយ